អគូសំរបស់គាត់ដែរសរេតគ្រីយ៉ាគប់ទូមើលខាងក្រោមតុបជើងមួយគួយសុគមភៈលើកចូលគួយសុគមភៈចូលចូលមួយតន្សូនបាទខេស៊ីមែនកម្ពុជាអលស្តាមកកាននមុខបាទទៅលើ SCG មឿងថងយូណៃតេដធ្វើបានសម្រេចដោយព្រីវ៉ាត1ទៅនឹង0បាល់ល្អមែនតើនេះរំភើបនឹងចាញ់ការនាំមុខមានមកទេបាទសង្ឃឹមថាកុំឲ្យមានប្រវត្តិសាស្ត្រច្រំដែលបាទហូលចង់ស្អកកោទាំងពីរដែរបាទអ្នកគ្រប់គ្រងរបស់យើងបាទហូលបដាបដាមានសង្ឃឹមតិចបាទហើយណាក៏បាននាំមុខមុនហើយបាទគឺជារឿងមួយដ៏ល្អនេះកន្លែងនេះគួយសុខុមភៈលើកចូលបាទផុត1ផុត2ព្រីវ៉ាត់បន្ថែមបាទចូលទីបានសម្រាប់នាទីទី23ល្អណាស់កន្លែងនេះបច្ចេកទេសពីខាងក្រោយមកផុត1បាននេះមកកបាលីបាទបាន1ទៅនឹង0បាទពេលឃើញមកម្ដងម្ដងគឺឆ្លេឆ្លាបាទមកចូល2ចូល3បាទឥឡូវទៅវិញផុត2ផុត3ល្អមែនទេអូទៅមួយសារទៀតកាត់ចេញបានទេទុកមួយសិនអីយ៉ាអូ3អ្នក4អ្នកមិញៗហ្វ្រីតែម្ដងឱកាសឲ្យនឹងជើងចូលចាំជើងអស់ចាំមែនទេអូបរោះមិនខ្ពស់មិនសង្ហាមែនបាទតែអត់ទេជើងជឿនមិនខ្ពស់តែសង្ហាអូយបាទមកជើងនេះកប់សេរីបាទជ្រុងតែម្ដង17នេះសូមសរសើរបាទញ៉ារូបភាពជូនក្រុមគ្រួសារជើងជឿនមកជើងនេះបាទអស់ចាស់ពេកហើយមកជើងនេះបាទកើតចេញពីមិត្តរួមក្រុមញាក់ដល់ទៅ4នាក់បានសម្រេចចុងក្រោយមកជើងជឿននេះបរោះដែលគាត់ចង់ដល់កបាពេលដែលមឿងថងសុទ្ធអត់ចូលឥឡូវនេះសុទ្ធចង់ដល់កបាមួយសារទៀតទៅពេលដែលមឿងថងគេសុទ្ធចូលបាទអាន់ដឺសិនល្អមែនតើហើយបាទកន្លែងនេះហើយក៏អីឡង់ពេញពីជើងជឿនទៀតបាទនេះអ្នកបញ្ជូនបានមើលឲ្យព្រីវ៉ាត់អូចាំជើងឆ្វេងអាស៊ីនទៀតបើតាការឲ្យហើយបាទជើងជឿន